បាទសូមស្វាគមន៍មកកម្មវិធីបន្តនេះយើងខ្ញុំសូមបង្ហាញជូនអំពីក្បាច់រាំសារ៉ាវ៉ាន់ក្បាច់រាំសារ៉ាវ៉ាន់មាន4ចង្វាក់ដោយជំហានដំបូងគឺបុរសជាអ្នកបោះជំហានទៅខាងមុខ4ចង្វាក់ហើយនារីបោះជំហានថយក្រោយ4ចង្វាក់បាទខ្ញុំបាទសូមបង្ហាញជូនអំពីក្បាច់រាំសារ៉ាវ៉ាន់ដោយយើងហាត់អំពីជើងមុនអញ្ចឹងយកដៃច្រត់ចង្កេះដូចគ្នាហើយយើងនឹងបោះជើងស្ដាំទៅខាងមុខមុន យើងបោះទៅមុខ4 1 2 3ហើយយើងទុចជើងឆ្វេងមុខ4ហើយយើងថយមកវិញ1 2 3 4អញ្ចឹងខ្ញុំសូមឲ្យបងប្អូនធ្វើបង្ហាញជូនម្ដងទៀតតាត្រៀម2 3 1 2 3 4 1 2 3 4 4ចាជាបន្តទៅទៀតនេះខ្ញុំសូមបង្ហាញអំពីក្បាច់ដៃនៃក្បាច់រាំសារ៉ាវ៉ាន់ក្បាច់ដៃនៃក្បាច់រាំសារ៉ាវ៉ាន់គឺយើងប្រើប្រាស់ដៃលាបែបនេះនៅត្រឹមចង្កេះចាវាស់ចេញពីចង្កេះលាមកខាងចំពោះក្បាលគឺយើងប្រើកដៃរលាស់បែបនេះ1ចា2 3 4 សម្រាប់ដៃនារីគឺយើងប្រើប្រាស់ការដៃខ្វែងមុននឹងបុរសដៃបុរសគឺយើងប្រើប្រាស់ដៃលាមុននៅចង្វាក់ទី1ចាទៅវិញម្ដងទៀត1រក្សាដៃខ្វែងយើងដល់ដែល2លាដៃខ្វែងយើងចេញបន្តិច3 4ដៃមកកន្លែងដើមចាឥឡូវនេះខ្ញុំសូមបង្ហាញអំពីក្បាច់ដៃដែលលឿន 1 2 3 4 1 2 3 4ចាបន្តទៅទៀតនេះខ្ញុំសូមបង្ហាញអំពីក្បាច់ជើងរបស់នារីចង្វាក់សារ៉ាវ៉ាន់គឺយើងចាប់ផ្ដើមបុរសជាអ្នកមកខាងមុខរីឯនារីជាអ្នកថយក្រោយអញ្ចឹងដូច្នេះក្បាច់ជើងរបស់នារីគឺយើងប្រើប្រាស់ជើងស្ដាំថយទៅក្រោយ 1 4 ទៅមុខវិញតើយើងប្រើប្រាស់ជើងខាងមុខដូចគ្នា1 2 3 4ថយក្រោយគឺយើងនៅតែរក្សាការប្រើប្រាស់ជើងស្ដាំដដែល1 2 3 4 1 2 3 4ចាឥឡូវនេះខ្ញុំសូមបង្ហាញអំពីក្បាច់រាំសារ៉ាវ៉ាន់ជាមួយនឹងដៃគូត្រៀមជំហានទី1គឺយើងប្រើប្រាស់ជើងខាងស្ដាំដូចគ្នាបុរសជាអ្នកបោះទៅមុខរីឯនារីជាអ្នកថយទៅក្រោយ1 2 3 4 ជំហានបន្ទាប់នារីជាអ្នកមកខាងមុខរីឯបុរសជាអ្នកថយមកក្រោយវិញ1 2 3 4ចាចាប់ដើមបែបញាប់1 2 3 4 1 2 3 4 1 2 3 4បន្តការធ្វើក្បាច់នេះដដែលៗលុះត្រាតែចប់បទភ្លេងបាទជាបន្តទៅទៀតនេះខ្ញុំសូមបង្ហាញជូននៃការរាំជាដៃគូជាមួយនឹងចង្វាក់ភ្លេងក្បាច់រាំសារ៉ាវ៉ាន់ដូចតទៅ Thank you.
bạn, ai lần này dương ban bên chọc chụp môi nâng các bách rõm xa ra bán. Hai nơi vẹp bản tó, dương nâng chụp khía chụp môi nâng các bách rõm làm liều. Xong rồi chăm chụp khía nơi vẹp bản tó tiệt. Xong rồi không.